សូមស្វាគមន៍មកកាន់ Channel PC and Phone សួស្តីដល់បងប្អូននៅក្នុងបណ្ដាញសង្គម YouTube និង Facebook ទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូមួយចង់បង្ហាញពីការបិទឬបើកចំនួន Subscriber នៅលើ Channel របស់លោកនេះហើយនៅក្នុង Channel មួយនេះដែលជា Channel របស់ខ្ញុំនេះគឺខ្ញុំបានធ្វើការបិទនៅ Subscriber គឺឲ្យគេឃើញទេធ្វើការបិទឬបើក Subscriber ហ្នឹងយ៉ាងណាវិញតោះយើងតាមដាននៅការបង្ហាញដូចតទៅចឹងជាដំបូងឡើយគឺបងប្អូន sign in មួយចូលក្នុង YouTube ឯធម្មតាមកបន្ទាប់មកទៅផ្នែកខាងលើនៃខាងស្ដាំនេះចុចទៅលើរូប Channel របស់យើងមួយបន្ទាប់មកយកពាក្យថា YouTube Studio អូខេបន្ទាប់ពីយើងចុចមកចូលនៅក្នុង YouTube Studio របស់យើងហើយគឺយើងអាចទៅរកពាក្យថា setting អូខេបន្តដល់ setting ហើយយើងជ្រើសយកពាក្យថា channel បន្ទាប់មកនៅលើផ្នែកខាងលើនេះមានថា3យើងជ្រើសយក advanced settings បន្ទាប់មកយើងអាចអូសវាមកក្រោមតិចយើង take យកកន្លែងនេះអញ្ចឹងកន្លែង subscriber count ហ្នឹងបានន័យថាបើយើងចង់ឲ្យគេឃើញនៅចំនួន subscriber នៅលើ channel របស់យើង take វាមកហើយយើងចុចពាក្យថា save តែបើយើងអត់ចង់ឲ្យគេឃើញចំនួន subscriber នៅលើ channel របស់យើងទេយើងអាចបិទវាហើយយើងចុច save មួយសាទៀតអញ្ចឹងនៅក្នុង channel របស់ខ្ញុំនេះគឺខ្ញុំបិទ subscriber ឲ្យគេឃើញអូខេអញ្ចឹងការបង្ហាញបិទឬបើកចំនួន subscriber មានតែប៉ុណ្្នឹងទេកុំភ្លេចជួយចុច like និង subscribe channel មួយនេះផងសូមអរគុណ